សូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់បាទជាពិសេសពុកម៉ែបងប្អូនដែលតែងតែនិយមគាំទ្រនៅ Channel របស់ខ្ញុំបាទជារៀងរហូតមកបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាសោកស្ដាយខ្លាំងណាស់ក្រុមអភិរក្សបានរកឃើញសត្វទន្សោងមួយក្បាលដែលជាប្រភេទសត្វកម្រមានទម្ងន់ប្រមាណជា500គីឡូក្រាមងាប់ក្នុងព្រៃខេត្តឧត្តរមានជ័យបាទបាទគឺនៅខេត្តឧត្តរមានជ័យបាទនៅថ្ងៃទី10ខែសីហាឆ្នាំ2019បាទយោងតាមរយៈ Facebook មួយដែលមានឈ្មោះថា Ministry of Environment បាទក៏បានបញ្ជាក់បន្ថែមទៀតថាក្រុមអភិរក្សបានរកឃើញសត្វទន្សោងមួយក្បាលបានងាប់នៅក្នុងព្រៃខេត្តឧត្តរមានជ័យបាទនៅថ្ងៃទី10ខែសីហាឆ្នាំ2019ក្រុមអភិរក្សធនធានធម្មជាតិបានរកឃើញសត្វទន្សោងមួយក្បាលដែលជាប្រភេទសត្វកម្រណាមានទម្ងន់ប្រមាណជា500គីឡូក្រាមបាទបានងាប់នៅដែនជម្រកសត្វព្រៃបាទសង្រុកវ័នមកនៅខេត្តឧត្តរមានជ័យបាទយោងតាមសង្កេតការរបស់ព្រះតេជគុណបុត្រសលួនបាទប្រធានសមាគមសង្រុកខកវ័នបាទប្រចាំការនៅតំបន់ការពារធម្មជាតិនេះសត្វទន្សោងស្លាប់ប្រហែល1ឬ2ថ្ងៃមុនបាទហើយគេមិនទាន់ដឹងពីមូលហេតុអ្វីណឡើយនោះទេបាទប៉ុន្តែសត្វទន្សោងនេះហាក់ដូចជាមានវ័យចំណាស់បាទនឹងនៅលើជើងឆ្វេងរបស់វាក៏មានស្នាមធ្លាប់ជាប់អន្ទាក់ព្រៀនផងដែរបាទបាទគួរបាយសោកស្ដាយណាស់បាទដោយសារតែបាទសត្វទន្សោងនេះបាទជាសត្វកម្របំផុតបាទនៅក្នុងប្រទេសកម្ពុជាយើងបាទបាទព្រះតេជគុណបុត្រសលួតបាទព្រះប្រធានសមាគមរុក្ខវ័ននិងមន្ត្រីបរិស្ថានបានរៀបចំធ្វើបុណ្យដង្ហែបាទបាំងស្គាល់តាមប្រពៃណីព្រះពុទ្ធសាសនាបាទហើយបានសម្ដែងនូវការសោកស្ដាយបាទចំពោះការបាត់បង់នូវធនធានជីវៈចម្រុះដ៏កម្រនៅលើពិភពលោកបាទអញ្ចឹងមើលបាទទៅសត្វទន្សោងមួយក្បាលនេះបាទប្រហែលជាបាទចាស់ក៏មិនដឹងបាទយ៉ាងម៉េចក៏មិនដឹងទេបាទមើលទៅសាច់ដូចរឿងទលុកទលុនដែរបាទបាទអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share និងចុច subscribe ម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា